Enquêteur. Le président. Veuillez vous asseoir. Le président. Malheureusement, la cabine éprouve des difficultés techniques avec les microphones. Mais tu as un problème de
Est-ce qu'on entend le français? ឥឡូវនេះដោយសារមានបញ្ហាល្អល្អួលបច្ចេកទេសប្រព័ន្ធសំឡេងដែលមិនអាចដំណើរការបកប្រែភាសាជាពិសេសគឺគ្មានការបកប្រែជាទៅជាភាសាអង់គ្លេសហើយអ្នកបច្ចេកទេសបានប្រមើលមើលថាការចំណាយពេលវេលាអាចនៅ 30 ទៅ 40 នាទីឯណោះទើបអាចរៀបចំឲ្យមកប្រកបដោយភាពឡើងវិញដោយសារពេលវេលាក៏សមល្មមនឹងសម្រាប់អាហារថ្ងៃត្រង់ឲ្យដែរប្រសិនបើហេតុដូច្នេះខ្ញុំអង្គជម្រះសម្រាប់ប្រកាសសម្រាប់កិច្ចដំណើរការសម្រាប់ការព្រឹកនេះត្រឹមនេះឲ្យសម្រាប់ការលើកទៅបន្តធ្វើនៅរុស្ស៊ីលចាប់ពីម៉ោង 1 30 នាទីហើយមន្ត្រីរដ្ឋបាលតុលាការសម្រុំរួលផ្ដល់កន្លែងសម្រាប់សម្រុំដល់សាក់សីហើយនឹង មេធាវីប្រឹក្សារបស់គាត់ផងនៅក្នុងឡុងពេលសម្រាប់ហើយនឹងអញ្ជើញគាត់មកកាន់កន្លែងផ្ដល់ទឹកໄຂកម្មនៅវេលាម៉ោង 1:30 នាទីរសៀលនេះហើយអនុរិយ៍ឥឡូវនេះអត់ធំជិញរដ្ឋត្រីចក្រម Yes, President. There is a problem with the English translation in particular, and the President has been advised that it will take some time to fix it. Consequently, he has called an early lunch adjournment, and we will resume at 1:30. He has also directed the security guards to. He's made the usual order in relation to the accused and. For the witness. Aux agents de sécurité de prendre les dispositions nécessaires concernant le témoin et les accusés. Le président. I don't know whether what I'm saying now is going to be translated, but I would like to do the usual request for my client to go downstairs to the holding cell and follow the remainder of the day. Que mon client puisse assister à l'audience depuis. From the holding cell. I will hand over the appropriate documents. Et je remettrai à la chambre dès que possible le document requis. បានត្រាប់ដំណើរសុំរបស់ជនជាប់ចោតនួនជាដែលបានធ្វើឡើងតាមរយៈមេធាវីការពារក្តីរបស់គាត់ស្នើសុំទៅបន្តតាមដានកិច្ចដំណើរការសម្ដានការពីចម្ងាយតាមប្រព័ន្ធថតទូសម្រាប់រយៈពេល២មួយរសៀលនេះដោយគាត់លះបង់សិទ្ធចូលរួមក្នុងកិច្ចផ្ទាល់ក្នុងកិច្ចដំណើរការសម្ដានការនៅក្នុងបន្ទប់សម្ដានការនេះដោយក្រុមមេធាវីការពារក្តីសន្យាថានឹងប្រគល់មកឲ្យអង្គជំរះនៅលិខិតលះបង់សិទ្ធចូលរួមសម្ដានការដែលផ្ទាល់របស់ជនជាប់ចោត
ខ្ញុំជិញក្រោកជើង